ចឹងរឿងហ្នឹងកាត់ឡើងនៅពេលខ្ញុំទៅថត event ហើយវាអាចបញ្ជាក់ផងបានទេតែ event នេះនៅកន្លែងណាពេលណាឆ្នាំណា event ហ្នឹងនៅសៀមរាបហើយឆ្នាំប្រហែលពាក់កណ្ដាលឆ្នាំ2018 I think ហើយប៉ុណ្ណឹងដោយសារevent ហ្នឹងជា conference ប៉ុន្តែគេធ្វើនៅសៀមរាបហើយពេលហ្នឹងខ្ញុំធ្វើការ full time អញ្ចឹងខ្ញុំធ្វើជាអ្នកថតហ្នឹងហើយដោយសារយើងអត់ទាន់មិនដឹងថាអី DOP ហ្នឹងទេអញ្ចឹងយើងគ្រាន់តែទៅថតទេអញ្ចឹងយើងទៅថត event ហ្នឹងអញ្ចឹងខ្ញុំទៅ event ហ្នឹងមានឈ្មោះ team ខ្ញុំទៅមាន3នាក់វីដេអូ2នាក់ហ្វូតូ1នាក់ហ្នឹងហើយអញ្ចឹងម្លងពេលដែលយើងទៅថតហ្នឹងអត់មានអីកើតឡើងទេម្លងពេលពីភ្នំពេញទៅដល់សៀមរាបអត់មានអីទេប៉ុន្តែពេលទៅដល់ទស្សនៈអូគេនៅទស្សនៈហ្នឹងហើយដោយសារតែពេលហ្នឹងtransport ហើយនឹងញ៉ាំគេងអីហ្នឹងខាងក្រុមហ៊ុនគេអ្នកចាញ់ហើយអញ្ចឹងយើងអត់បាន secure ថាយើងរកផ្ទះខ្លួនឯងទេអញ្ចឹងគេឲ្យយើងដេកណាយើងដេកហ្នឹងហើយកាលហ្នឹងយើងទៅក្មេងៗដែរអញ្ចឹងវាយើងអត់ខលអីក៏បានដែរតែឲ្យតែបានដេកហ្នឹងហើយអញ្ចឹងទៅផ្ទះហ្នឹងហើយផ្ទះខ្ញុំផ្លិចផ្លូវឯងខ្ញុំចាំតែផ្ទះហ្នឹងបើសិនជាយើងដើរទៅចេញទៅដល់ Box Street ដូចគ្នានៅទៅដល់ Pub Street ដើរទៅពីក្រោយ Pub Street វិញតែខ្ញុំអត់ចាំនៅឡៃម្ដុំណាហ្នឹងហើយអញ្ចឹងនៅបរិវេណខាងក្រោយ Pub Street យ៉ាវានៅពីក្រោយ Pub Street យើងថាអូខេនៅពីក្រោយ Pub Street អញ្ចឹងពេលទៅដល់ផ្ទះកន្លែងដែលយើងគេងហ្នឹងពួកគាត់ចូល check in ហើយអញ្ចឹងមានខាង team ការងាររបស់គេហ្នឹងគាត់ទៅរៀបចំសោឲ្យយើងយកសោយកអីចឹងស្រាប់តែពេលហ្នឹងខាងអូតែហ្នឹងគេប្រាប់ថាបងខ្វះកតុបមួយហើយអូតែហ្នឹងវាទស្សនៈវាពីរជាប់គ្នាមុខទល់មុខគ្នាអញ្ចឹងហើយពួកគាត់យកទាំងពីរផ្ទះប៉ុន្តែកន្លែងដែលខ្ញុំចូលហ្នឹងក៏ប្រាប់ថាអស់បន្ទប់ហើយអញ្ចឹងខ្ញុំរៀងពិបាកដែរខ្ញុំក៏សួរថាបងបើសិនជាអស់បន្ទប់ពួកខ្ញុំសម្រាប់នៅណាពួកខ្ញុំត្រូវសម្រាប់ដែរអញ្ចឹងគាត់ថាឥឡូវចាំតិចគាត់ទៅសួរបន្ទប់នៅផ្ទះទោះមុខហ្នឹងហើយអញ្ចឹងគាត់ទៅមកសន្ទុះដល់ពេលគាត់មកវិញគាត់ថាខាងនោះក៏អស់ដែរចាំមើលគាត់ជួយសេរីឲ្យខ្ញុំលឺអាសេរីហ្នឹងខ្ញុំចាប់ដើមអញមិនត្រូវសេរីកតុបមិនបាត់ត្រូវសេរីបន្ទប់អញខ្ញុំអ្នកតខ្ញុំត្រូវមានបន្ទប់សម្រាប់ពួកខ្ញុំ stand by មួយទឹកសាក់ថ្មសម្រាប់អីចឹងអញ្ចឹងទៅបនណែនឲ្យមិនត្រូវសេរីហ្នឹងហើយសេរីដូចសេរីតុកហើយបាទបនណែននេះមិនត្រូវសេរីបន្ទប់អញខ្ញុំទៅអីបានប្រហែល let's say 15នាទី I think មានបុគ្គលិកខាងទស្សនៈហ្នឹងក៏ប្រាប់ថាឥឡូវពួកខ្ញុំមានបន្ទប់មួយបងប៉ុន្តែគាត់និយាយយ៉ាងគាត់ថាគាត់មានបន្ទប់មួយបងក្រែ2មួយថ្ងៃទៅសម្រាប់បន្ទប់ហ្នឹងទៅពួកខ្ញុំរៀបចំហើយខ្ញុំក៏ឆ្ងល់មិនបានត្រូវរៀបចំហើយវាពេលគេនិយាយអីទៅខ្ញុំចេញសំណួរក្នុង